កាលពីថ្ងៃទី7ខែ7ឆ្នាំ2024នេះកន្លងទៅនេះគឺមានការដាក់សម្ពោធជាផ្លូវការរបស់ក្រុមហ៊ុន Royal Enfield ដែលមាន2 model ដែលគេដាក់តាំងបង្ហាញគឺ Royal Himalayan 452ហើយជាមួយនឹង Shotgun ហើយអ្វីដែលខ្ញុំចាប់អារម្មណ៍ជាងគេគឺអាមួយនេះឯងហើយខ្ញុំសោកស្ដាយមែនទែនអត់បានមកចូលរួមការដាក់សម្ពោធនឹងដែលគេឲ្យយើងធ្វើការសាកល្បងដំបូងហ្មងនៅក្នុងប្រទេសកម្ពុជារបស់យើងដោយសារតែខ្ញុំបានប្រើប្រាស់ Himalayan តកូលមុនគឺ411ហើយនេះគឺជាការផ្លាស់ប្ដូរអាប់ក្រេដទាំងស្រុងហ្មងទាំងរូបរាងទាំងកម្លាំងម៉ាស៊ីនហើយជាមួយនឹងការកែច្នៃចន្លោះប្រហោងរបស់ model ចាស់មកដាក់នៅលើ model ថ្មីនៅខាងក្រោយខ្ញុំនេះតែម្ដងហើយបើនិយាយពីទស្សនវិជ្ជាកន្លែងនេះគឺសុទ្ធសឹងតែកន្លែងគេឌីម៉ូម៉ូតូកាលពីសប្ដាហ៍មុនណាការ design គឺគេ design នៅអេស្ប៉ាញជាអំដុលកដាលរបស់គេណាជាសម្រាប់បូមខាងក្រោយគឺគេអត់បញ្ឈរទេកាលមុនបូមរបស់វាបញ្ឈរណាតែឥឡូវអស់ទីគេបូមទៅជាប្រដេកវិញអូខេតោះយើងចូលក្នុងរបស់នេះHimalayan ជំនាន់ថ្មី2024ហ្នឹងគឺអ្វីខុសប្លែកគ្នាពីឆ្នាំមុនហ្នឹងគឺម៉ាស៊ីនកម្លាំងម៉ាស៊ីនឆ្នាំទៅគឺ 411cc ប៉ុន្តែឆ្នាំនេះគឺឡើងរហូតដល់ 452cc លើកនេះគឺមានការផ្លាស់ប្ដូរចង្កឹះលេខប្រព័ន្ធចង្កឹះលេខពីមុនតែ5ទេឥឡូវគឺគេថែមឲ្យមួយលេខទៀតគេលោថាយើងជន់អត់ដែរអស់ណាដែរសល់ហ្នឹងយើងថែមឲ្យមួយលេខទៀតជន់ឲ្យអស់ហ្មងប៉ុន្តែអានេះគឺជាចំណុចពិសេសមួយជាមួយនឹងកម្លាំងម៉ាស៊ីនរបស់គេទេជាបច្ចេកទេសគេទេអញ្ចឹងវាមានប្រព័ន្ធចង្កឹះលេខ6ខុសពីមុនហើយបើតាមខ្ញុំដឹងគឺមានចំណុចមួយទៀតគឺប្រព័ន្ធប្រអប់កម្មចង្វាក់យើងគឺធំជាងមុនអាហ្នឹងគឺងាយស្រួលសម្រាប់យើងជីកទៅតាមព្រៃវាកម្លាំងជាងមុនហើយមួយទៀតអ្វីដែលខុសប្លែកពីឆ្នាំមុនគឺប្រព័ន្ធបូមបូមនេះគេឲ្យឈ្មោះថាប្រភេទបូមកាប់ដែលវាអាចបត់បែនស្រួលជាងមុនអញ្ចឹងវាងាយស្រួលជាងមុនដែរអញ្ចឹងយើងឃើញបូមនេះឃើញទេបូមនេះវាត្រឡប់មកក្រោមហើយបូមចាស់គឺអានេះនៅលើវិញអញ្ចឹងវាបត់បែនបានស្រួលហើយនេះគឺភ្លើងប្រភេទ LED បាទភ្លឺជាងមុនបាទខ្ញុំលើកមុនគឺវេទនារឿងភ្លើងនឹងហ្មងអញ្ចឹងយើងត្រូវបំពាក់ភ្លើងបន្ថែមតែលើកនេះគឺប្រភេទ LED គេបន្ថែមមុខងារប្រសើរជាងមុនហើយអ្វីដែលសំខាន់ជាងគេហ្មងនោះគឺកង់កង់គេបានរចនាបតដែលជាប្រភេទ tubeless ដែលយើងដឹងហើយថាម៉ូតូនេះគឺជាប្រភេទ long road ហើយជាមួយនឹង adventure ដែរ DNA របស់វាគឺអញ្ចឹងហ្មងពីដើមគឺមានជម្រើសតែមួយទេគឺប្រភេទពោះវៀនប៉ុន្តែលើកនេះគឺគេប្រើអត់ពោះវៀននិងមានពោះវៀនអញ្ចឹងជាជម្រើសរបស់យើងប្រសិនបើយើងចូលចិត្តធ្វើដំណើរឆ្ងាយហ្មងផ្លូវកស៊ូហ្មងប្រហែលជាជម្រើសនៃអត់ពោះវៀនល្អប៉ុន្តែសម្រាប់អ្នក adventure លុកប្រៃលុកអីមានសភាពបត់បែនច្រើនពោះវៀនគឺល្អណាស់សម្រាប់ធ្វើការជិះផ្លូវអញ្ចឹងចំណុចមួយទៀតដែលប្លែកហើយអភិវឌ្ឍល្អជាងមុននោះគឺធុងសាំងយើងឃើញធុងសាំងនេះណារចនាគឺអែមជាងមុនហ្មងធុងសាំងនេះធំជាងមុនហើយចំណោះវាក៏ធំជាងមុនដែរគឺរហូតដល់17លីត្រដែល17លីត្រនេះអាចឲ្យអ្នកទាំងអស់គ្នាជិះមិនបាច់ភ័យទេទៅដល់ខេត្តឆ្ងាយឆ្ងាយអីហ្នឹងក៏អត់បញ្ហាដែរមានអ្នកឆ្លងម៉ូតូមកផ្លូវក្រុមហ៊ុនណាអញ្ចឹងធុងសាំងនេះគឺរចនាក្រៅតែពីអែមជាងមុនគឺវាមានចំណោះធំជាងមុននេះឃើញទេមានរៀងធំខាងមុខហ្នឹងទៅមើលទៅរៀងអំណាចហ្មងអញ្ចឹងការរចនាប្លែកក៏ដោយសារធុងសាំងហើយមានចំណុះធំជាងមុនទៀតម៉ូតូនេះពីមុនគឺគេប្រើស្អំប្រេងប៉ុន្តែឥឡូវគឺគេផ្លាស់ប្ដូរមកប្រើស្អំទឹកការស្អំទឹកនេះក៏មានគុណប្រយោជន៍សម្រាប់អ្នកធ្វើដំណើរឆ្ងាយដែរអញ្ចឹងគេប្រើប្រាស់ប្រព័ន្ធថ្មីសម្រាប់ឲ្យអ្នកធ្វើដំណើរឆ្ងាយអញ្ចឹងអានេះគឺអែមែនទែនឥឡូវខ្ញុំនៅលើម៉ូតូហើយម៉ូតូនេះគឺមានកុងទ័របែបថ្មីដែល digital ណាឃើញទេចេញមកក្នុងនេះពីដើមគេមានកុងទ័រ3ផ្សេងគ្នាហ្មងប៉ុន្តែអានេះគឺត្រូវបានគេចាប់បាច់បញ្ចូលគ្នាក្នុងប្រព័ន្ធ Digital តែមួយមានទាំង Navigation ដែលមាន App ដែលយើងអាចភ្ជាប់ជាមួយនឹងកុងទ័រនេះទៀតអញ្ចឹងវាសឹងថាគ្រប់យ៉ាងទាំងអស់គឺនៅក្នុងកុងទ័រនេះហើយនេះបាទកុងទ័រហើយណាមួយវាស្អាតដែរ Minimalist តូច
ប៉ុន្តែមានគ្រប់យ៉ាងនៅក្នុងនឹងអញ្ចឹងអានេះក៏ជាការផ្លាស់ប្ដូរមួយសម្រាប់ Royal Himalayan ដែរមួយទៀតនេះគឺកែបកែបនេះរៀងខ្ពស់ជាងមុនប៉ុន្តែអ្វីដែលគេអាប់ដេតនឹងទោះបីកែបខ្ពស់គេធ្វើចតុលរៀងទាបជាងមុនងាយស្រួលនៅក្នុងការឡើងប៉ុន្តែវាងាយស្រួលនៅក្នុងការបើកបរធម្មតាតែមានកម្ពស់ខ្ពស់វាងាយស្រួលនៅក្នុងការបើកបរអញ្ចឹងអ្នកដែលមានចំហោទាបក៏អត់បញ្ហាសម្រាប់ការឡើងលើម៉ូតូមួយនេះដែរកម្ពស់របស់វាគឺ85សង់ទីម៉ែត្រស្មើចង្កេះរបស់ខ្ញុំក៏រៀងច្អើតដែរប៉ុន្តែវាងាយស្រួលនៅក្នុងការបើកបរអញ្ចឹងទាំងអស់នេះគឺសុទ្ធសឹងតែជាចំណុចពិសេសសំខាន់សំខាន់ដែលមាននៅក្នុង Royal Himalayan 452នេះអញ្ចឹងបើសិនអ្នកទាំងអស់គ្នាគិតថាចង់ដឹងលម្អិតអំពីម៉ូតូមួយនេះចាំប្រាប់មកខ្ញុំនឹងធ្វើវីដេអូលម្អិតហ្មងសាកល្បងត្រាយទេអូឆេះសម្រាប់អ្នកទាំងអស់គ្នាហ្មងថាតើម៉ូតូនឹងមានលក្ខណៈពិសេសលម្អិតបែបណាខ្លះអញ្ចឹងកុំភ្លេចតាមដានវីដេអូរបស់ខ្ញុំក៏ប្រហែលជាមានដំណើរកំសាន្តជាមួយម៉ូតូនេះជាមួយអ្នកទាំងអស់គ្នាផងដែរ